ចាសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចាមកដល់ទីថោជាមួយនឹង Channel SM Shop ខាអូតូចាសូមណែនាំនៅរថយន្តមួយគ្រឿងដល់ពុកម៉ែបងប្អូនបានទស្សនាជាមួយនឹងរថយន្តលុយស៊ី OX300 ឆ្នាំ2002 72ពាក់កណ្ដាលហ្វូលចាចំពោះរថយន្តមួយនេះវិញគឺស្អាតមែនទែនពុកម៉ែបងប្អូនចាមិនត្រឹមតែទឹកឆ្នាំភ្លឺរលោងស្អាតទេពុកម៉ែបងប្អូនមើលជាទៀងស្ទប់ចាគឺខ្លាចាគឺនៅខ្លាស្អាតមែនទែនចាហើយពុកម៉ែបងប្អូនយើងមកទស្សនាជាមួយទឹកឆ្នាំមួយជុំទូឡាជាមួយនឹងខ្ញុំបងប្អូនគ្នាចាពុកម៉ែបងប្អូនឃើញនេះចាគឺទឹកឆ្នាំគឺនៅស្អាតមែនទែនចាហើយចំពោះកលាកងគឺស្មារតីបងប្អូនបើយ៉ាងហើយនៅកលាកងចាគឺកលាកងគឺនៅស្អាតតែគួងគ្រាប់តែម្ដងជាមួយនឹងរថយន្តលេខស៊ីមួយនេះស្មារតីបងប្អូនមើលកលាចាហើយយ៉ាងចាគឺនៅថ្មីមែនទែនចាហើយចំពោះរថយន្តមួយនេះចាគឺលក់នៅក្នុងតម្លៃចា22,300 ណាពុកម៉ែបងប្អូនចាចាគឺស្អាតមែនទែនចាហើយចំពោះពុកម៉ែបងប្អូនដែលកំពុងតែស្វែងរករថយន្តចាមិនថាទិញដាច់ក្តីចាមិនថាបងរំលោះក្តីចា Channel SM Shop ខាអូតូចាគឺមានរថយន្តជាច្រើនគ្រឿងមែនទែនពុកម៉ែបងប្អូនចាមាន X330 ចាពីឆ្នាំ01រហូតដល់03ចាមានកសកម័យចាហើយនឹងកតមាសចាហើយនឹងរថយន្ត Highlander ចា OX330 ចាបន្លែងស៊ីណាតាកម៉ាឯងពុកម៉ែបងប្អូនអាចជើញមកតាក់ទងមក Channel SM Shop ខាអូតូបានឬមកពុកម៉ែបងប្អូនអាចចុចនៅលីងដែលខ្ញុំបានដាក់នៅខាងក្រោមហ្នឹងចាគឺមានតម្លៃចូលទៅនៅក្នុង page របស់អ្នកខ្ញុំផ្ទាល់ចាគឺមានតម្លៃគ្រប់រថយន្តទាំងអស់ចាចាមានតម្លៃស្រស់ស្អាតទេចាឥឡូវពុកម៉ែបងប្អូនយើងមកមើលបាតក្រោមចាយើងមកមើលបាតក្រោមនៃតួរថយន្តនេះវិញម្ដងថាតើបាតក្រោមចាថ្មីប៉ុណ្ណាពុកម៉ែបងប្អូនតែយើងមកមើលជាមួយនឹងខ្ញុំបងប្អូនគ្នាចាថ្មីមែនទេពុកម៉ែបងប្អូនចាហើយនេះគេបាញ់ឆ្នាំកាលពីជ្រេះមកពីស្រុកទេចាចាគឺសាច់ដែកនៅស្អាតមែនទេចាខ្ចៅខ្ចងចាក៏អត់មានធ្វើអីទេពុកម៉ែបងប្អូនពុកម៉ែបងប្អូនមកខ្ចៅខ្ចងចាហើយចំពោះរថយន្តនីមួយៗដែលពុកម៉ែបងប្អូនអញ្ជើញមកទិញរថយន្តពីឃ្លាំងនេះខ្ញុំចាគឺធានាមិនកាត់តមិនបដូរពណ៌ចាគ្រប់រថយន្តទាំងអស់ចាមិនដល់ពីពុកម៉ែបងប្អូនបានទស្សនាផ្នែកខាងក្នុងហើយឥឡូវយើងមកមើលចាសំទុបមើលបាតខាងក្រោមហើយឥឡូវយើងទូមកទស្សនាផ្នែកខាងក្នុងវិញម្ដងចាខាងក្នុងថ្មីមែនទែនចាខាងក្នុងថ្មីឥឡូវយើងមកមើលកន្លែងដាក់កង់សគូបន្តិចទៅថ្មីប៉ុណ្ណាចាពុកម៉ែបងប្អូនរងចាំបន្តិចនឹងខ្ញុំនឹងធ្វើការបង្ហាញជូនចាចាថ្មីមែនទែនច
ចាឥឡូវបន្ទាប់ពីពុកម៉ែបានក៏ទស្សនាបាតក្រោមនៅកន្លែងដាក់កង់ចំពោះហើយឥឡូវយើងមកមើលផ្នែកខាងក្នុងវិញម្ដងចាផ្នែកខាងក្នុងចាគឺពូកស្បែកចាគឺថ្មីមែនទែនចាដៃស្វាដៃអីចាគឺអត់មានសាច់រលាត់ត្រង់ណាទេពុកម៉ែបងប្អូនចាគឺនៅស្អាតមែនទែនចារថរថយន្ត Lexus RX 300ឆ្នាំ2002ចាប៉ុង2ពាក់កណ្ដាល Full ហើយចំពោះរថយន្តមួយនេះចាគឺលក់នៅក្នុងតម្លៃ 22,300 ចាចាហើយពុកម៉ែបងប្អូនចានៅពេលដែលបានមើលវីដេអូមួយនេះចាកុំភ្លេចជួយ like ចាជួយ share ហើយនិង subscribe ដល់ channel YouTube របស់អ្នកខ្ញុំផ្ទាល់ផងចាចាថ្មីមែនទែនចាមិនត្រឹមតែពុះស្បែកថ្មីទេទាំងដៃចកោចាទាំងតាប់លូចាគឺថ្មីអត់មានកន្លែងតោះណាពុកម៉ែបងប្អូនមើលចាតែឥឡូវយើងទៅមើលម្លុកសិនជាមួយនឹងខ្ញុំបងប្អូនគ្នាថាតាមម្លុកសិនថ្មីស្អាតប៉ុណ្ណាពុកម៉ែបងប្អូនចាម្លុកសិនចាថ្មីមែនទែនចាខ្ចៅខ្ចង់ប៉លពណ៌ពុកម៉ែបងប្អូនចាចាសាច់ដៃម្លុកសិនចាគឺនៅស្អាតមែនទែនចំពោះពុកម៉ែបងប្អូនណាកំពុងស្វែងរករថយន្តចា RX 300ចាពីឆ្នាំ01ចារហូតដល់03ចាប៉ុង1ក៏មានប៉ុង2ក៏មានចារថយន្ត RX 330បើកបផ្សេងបរិយចារថយន្តស៊ីណាចាស៊ីណាតាកូម៉ាចា Highlander ចាពុកម៉ែបងប្អូនអាចទំនាក់ទំនងមក Channel SM Shop ខោតបានចាហើយខ្ញុំក៏សូមអភ័យទោសរកពាក្យពេចន៍តែនិយាយទៅខុសត្រង់ពាក្យពេចន៍ណាមួយចាសូមពុកម៉ែបងប្អូនអភ័យទោសចាហើយខ្ញុំក៏អរគុណច្រើនរកការតាមដានទស្សនានៅវីដេអូរបស់ Channel SM Shop ខោតចាហើយខ្ញុំក៏អរគុណច្រើនចាសូមជម្រាប